ជម្រាបសួរបាទបងប្អូនអរគ្នាស្វាគមន៍មកកាន់ Channel កីឡាទ្រុកខ្មែរសាយថ្មីម្ដងទៀតបាទថ្ងៃនេះដែរខ្ញុំក៏សូមជម្រាបអ្នកទាំងអស់គ្នាអំពីដំណឹងមួយទាក់ទងទៅនឹងអន្តរកម្ពុជាយើងគ្រូបង្វឹកកម្ពុជាគាត់ចង់ឈ្នះគ្រប់ប្រកួតនៅវិកែមឆ្នាំនេះលោក Felix គ្រូបង្វឹកក្រុមជម្រើសជាតិកម្ពុជាចង់ឈ្នះគ្រប់ការប្រកួតទាំងអស់នៅ SEA Games ឆ្នាំ2019នៅប្រទេសហ្វីលីពីនដើម្បីបានឡើងនៅវគ្គពាក់កណ្ដាលពិព្រោះក្រុមយុវជនក្រុមអាយុ22ឆ្នាំរបស់កម្ពុជាកំពុងហ្វឹកហាត់ជុំគ្នាដើម្បីត្រៀមខ្លួនចេញទៅប្រកួតនៅ SEA Games ដោយបច្ចុប្បន្ននេះមានកីឡាករជាង20នាក់ដែលកំពុងហ្វឹកហាត់ហើយលោក Felix នឹងត្រូវជ្រើសយកតែ20នាក់ប៉ុណ្ណោះតតាមការកំណត់របស់ការប្រកួតស្របពេលបញ្ជីឈ្មោះ20នាក់នោះអាចនឹងចេញក្រោយពីការប្រកួតទល់នឹងក្រុមហុងកុងរួចជាមួយការរំពឹងទុកសម្រាប់ SEA Games ឆ្នាំនេះដែរគ្រូបង្វឹកសញ្ជាតិអាសង់ទីនបានបញ្ជាក់ថាលោកចង់ឈ្នះគ្រប់ការប្រកួតទាំងអស់ក្នុងពូលនឹងបានឡើងទៅជុំបន្តទៀតនេះជាអ្វីដែលគ្រប់គ្រូបង្វឹកទាំងអស់ចង់បានប៉ុន្តែវាមិនមែនជារឿងងាយស្រួលនោះទេព្រោះក្រុមទាំងអស់សុទ្ធតែល្អនិងប្រឹងប្រែងដូចគ្នាគូបញ្ជាក់ផងដែរថាកម្ពុជានៅពូល A ជាមួយនឹងក្រុមហ្វីលីពីនមីយ៉ាន់ម៉ាថៃម៉ាឡេស៊ីបាទសំទោសម៉ាឡេស៊ីនិងទីមួយខាងកើតស្របពេលដែលពូល B វិញគឺថៃវៀតណាមឡាវឥណ្ឌូនេស៊ីនិងសិង្ហបុរីតែមួយទៀតគឺប្រ៊ុយណេការប្រកួតនឹងធ្វើឡើងចាប់ពីថ្ងៃទី25ខែវិច្ឆិការហូតដល់ថ្ងៃទី10ខែធ្នូឆ្នាំ2019ខាងមុខនេះហើយបាទនេះគឺជាព័ត៌មានមួយទាក់ទងទៅនឹងក្តីសង្ឃឹមក៏ដូចជាក្តីរំពឹងរបស់គ្រូបង្វឹកជម្រើសជាតិកម្ពុជាយើងអាយុក្រោម22ឆ្នាំដែលគាត់គិតថាគាត់នឹងអាចឈ្នះគ្រប់ការប្រកួតដើម្បីបានឡើងនៅវគ្គឡើងទៅវគ្គពាក់កណ្ដាលប្រដក្នុងព្រឹត្តិការណ៍ស៊ីហ្គេមផងដែរបាទតែឲ្យយើងក្រឡេកមើលនៅក្នុងពូលរបស់យើងគឺខ្ញុំគិតថាក្រុមនិយាយថាវាល្មមល្មមដែរដោយសារតែអត់មានថៃវៀតណាមគឺគេអត់នៅក្នុងពូលជាមួយយើងទេនៅអាស៊ាននិយាយយើងដឹងហើយថាថៃវៀតណាមហ្នឹងគឺគេខ្លាំងហើយឥឡូវថៃវៀតណាមគឺអត់នៅក្នុងពូលជាមួយយើងទេគឺមានត្រឹមតែមីយ៉ាន់ម៉ាឬក៏ម៉ាឡេស៊ីហើយចំពោះឈុតតូចអុយ22មីយ៉ាន់ម៉ាឬក៏ម៉ាឡេស៊ីហ្នឹងគឺល្មមនឹងយើងអាចដាក់ស៊ីបានហ្នឹងតែប៉ុន្តែជាស្ដែងគឺយើងមានតែចាំមើលបាទទាំងអស់គ្នាហើយគូរំលឹកផងដែរថាការប្រកួតនេះក៏មានការផ្សាយតាមរយៈទូរទស្សន៍ព្រះស្មីហងផងដែរបាទសូមអរគុណ